កន្លងមកខ្ញុំឮតែឈ្មោះទេប្រពន្ធខ្ញុំអ្នកតំណាក់តំណងប៉ុន្តែឥឡូវដល់ឃើញរូបជាក់ស្ដែងអញ្ចឹងអូមនុស្សមនុស្សអត់ធ្លាប់ស្គាល់សោះ ធ្លាប់តែឃើញតាមវិទ្យុ អត់ដល់អញ្ចឹងបាត់ដឹងបាទដល់អញ្ចឹងបាត់ដឹង កុំឡកកុំកំមុំណាណាសូមវត្តមានឡើងតិចមកនេះណាណានេះអញ្ជើញមកនេះនេះនេះដល់ណាដល់ណាលោកគ្រូពេទ្យចាក់ឲ្យរហូតណា អាចាក់ម្ដងកាលទេ ចាក់ដល់ បើខុសពីហ្នឹងចាក់រហូត លោកគ្រូចេះកំប្លែងទៀត អត់ទេអញ្ចឹងនិយាយ ដល់ហើយចេញមកនិយាយលេងលោកគ្រូណាបានសើចបានសប្បាយធ្វើម៉េចនេះសិល្បៈ បាទ កុំឲ្យឆ្ងាត់បានសើចខ្លះទៅខ្ញុំចាក់ដែរចាក់ដល់កាលមកអញ្ចឹងលោកគ្រូចាក់ឲ្យមកចូលពីចូលហ្នឹងឈឺចាមានសួរដល់ទៀតណាស្រស់ស្អាតណាស់គោកំមុំស្រស់គោកឡោះសង្ហាហ្នឹងហើយពេទ្យដឹបលវេពេទ្យនេះហ្នឹងហើយភាសាអង់គ្លេសថាដឹបលវេពេទ្យពេទ្យនៅលើពេទ្យហ្នឹងតើឡើងជើញមកនេះចាម្ចាស់ដេប៉ូចាហើយអរគុណណាដល់ស្អាតដល់ស្រស់ស្អាតពីសមាការសម័យស្រីស្រស់ខំសាឈូកចាតាន់សម័យស្អាតបុរាណចាប់បុរាណសម័យចោលសម័យរហ័សរហួនតាន់ចិត្តល្បីណាស់ខាងសាឈូកជាមួយរស្មីស្រីស្រស់សំអាងកាចាឡើយជូនកដោជូនជូនរង្វាន់ជូនអាំងប៉ាវ168ដុល្លារលុយសុទ្ធហ្មងចាអត់មានបាញ់តាម QR code ទេបង្ហាញឲ្យបងប្អូនឃើញថាបញ្ជាក់ថាពិតប្រកបមានពីក្រុមហ៊ុនកែស្បឺតចាមានអាំងប៉ាវជូនពិតប្រកបណាមិនមែនកុហកមិនមែនភូតមិនមែនពោសំដែងអីទេចាឲ្យតែជាវស្រាបៀកែស្បឺតទៅមានអាំងប៉ាវជូនពិតប្រកបណាចាឥឡូវបង្ហាញមកណាហ្នឹងហើយតែយើងសុំជាលុយសុទ្ធវិញព្រោះថាហ្នឹងហើយយើងគ្រប់គ្រងលុយខ្មែរយើងចាស់ បាទក្រុមហ៊ុនកាន់ច្បារមានរង្វាន់ពិតពិតហ្នឹងហើយហ្នឹង អាំងប៉ាវ បាទអាំង រង្វាន់ក៏មានប៉ុតដែរយកអារង្វាន់មានរង្វាន់ រង្វាន់ក៏ពិតពិតប៉ុន្តែយើងអត់តន់ដឹងថាយ៉ាងម៉េចទេរង្វាន់ចាំថ្ងៃក្រោយ ចាឥឡូវយើង នេះយើងជាក់ស្ដែងគឺទិញគឺបាទ ចាឥឡូវបង្ហាញណាកូនកំមុំពីកូនកន្លោះបង្ហាញទៅសូមជាងថតថតរូបចាថតទាំងអស់គ្នាមកណាដើម្បីផ្ញើទៅក្រុមហ៊ុនព្រោះថាគាត់បញ្ជាក់ឲ្យបានមានរូបកូនកន្លោះកូនកំមុំនៅលើនឹងតែម្ដងចាឃើញហ្នឹងពិតពិតបងណាចាឥឡូវកូនកន្លោះកូនកំមុំមានមតិយោបល់អីទៅយ៉នលោកគ្រូបន្តអីទៀត បាទអត់អីទេគាត់ថាថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះក្រុមហ៊ុនកាន់ស្បើនិងអ្នកតំណាងចែកចាយហ្នឹងដែលមានអឺជាកាដូហ្នឹងហើយសម្រាប់ជួយភ្ញៀវដែលថាជាវស្រាកាន់ស្បើបាទអរគុណ ចាអរគុណសូមសម្លេងទាំងអស់គ្នាណាជួយម្ចាស់កម្មវិធីដូចជាក្រុមហ៊ុនផងដែរតំណាងក្រុមហ៊ុនណា ចាអ្នកខ្ញុំសូមអភ័យទោសផងមិញរំខានតិចសូមតិចចុះប៉ុន្តែ ដាក់ចិត្តមកទីបង បើសិនជាបងប្អូនត្រូវការជាវនៅស្រាបៀរ Grand Smith សូមតំណងជាមួយខ្ញុំបានតែអ្នកខ្ញុំពីរអ្នកប្តីប្រពន្ធ ចា តែមានលេខទូរស័ព្ទ071 86 44 7ពុតនិងអឺទាំងខ្ញុំដូចដូចស្គាល់ខ្ញុំស្រាប់ទាំងអស់គ្នាហើយ ស្គាល់តែអ្នកស្គាល់អ្នកអត់ស្គាល់លេប៉ូនៅខាងណាប្រាប់ ចា ទៅ នៅពេលខាងលិចផ្សារស្ដុកប្រហែលជា1គីឡូដែរ ចាហ្នឹងហើយពីកន្លែងសាស្ដុកយើងណាចាមានកម្មវិធីទៅតំណតំណងទៅគាត់ទៅចាមានអាប៉ាជូនពិតប្រកបមានជាមួយបងស្រីចាអរគុណណាឥឡូវជូនពរក្រុមហ៊ុនកេសបឺតចាសូមឲ្យដំណើរការដោយរលូនណាជំនាញអតិថិជនកាន់តែច្រើន ចាអរគុណ អរគុណចាឥឡូវ